بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ngani yeung cho dol hadith ti 265 to te tiet na khong kitab riyadus salihin ni na khong hadith abi hurairah radhiyallahu an anin nabiy sallallahu alayhi wa sallam qol as-sa'i 'ala al-armalati wal miskin kal mujahidi fi sabilillah wa ahsabuhu qol wa kal qa'im alladhi la yaftar wa kal sa'im alladhi la yuftir rawahu al-bukhari wa muslim នៅក្នុងហាឌីសនេះនាបីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបង្ហាញប្រាប់យើងពាក់ព័ន្ធទៅនឹងឧត្តមភាពអ្នកដែលមើលការខុសត្រូវឬក៏ជួយទម្រុបបំរុងដល់ស្ត្រីមេម៉ាយហើយនឹងអ្នកក្រីក្រនោះគាត់នឹងទទួលបានអ្វីខ្លះអ្នកដែលទម្រុបបំរុងស្ត្រីមេម៉ាយនឹងគឺមាននៅក្នុងហាឌីសأبي هريرة رضي الله عن أبي نبي صلى الله عليه وسلم من أبرسحتها الساعي على الأرملة والمسكين هنأ ديل ملكا خطر جوي تمنق بمرانت لسطري ممعي والمسكين نن نأ كري كرو منتها جن ملكا خطر تلو بوقوات نا بيبولا بوقوات من مين نأ تمنق بمرانت دوجي سطري ممعي ركا سطري ديل មិនមានប្តីនោះទេគឺច្បាប់ឥស្លាមបង្កប់ប្រើយើងឲ្យយើងធ្វើល្អដាក់គ្នាទៅវិញទៅមកជួយយកអាសាគ្នាអញ្ចឹងពេលណាដែលយើងជួយឧបត្ថម្ភទៅលើគាត់យើងជួយទំនុកបំរុងទៅលើគាត់សពបែបយ៉ាងទាំងអស់ក្នុងគ្រួសាររបស់គាត់អัลฮัมดุลิลลาห์នោះគឺអ្វីដែលច្បាប់ឥស្លាមបង្កប់ប្រើឲ្យយើងធ្វើអញ្ចឹងលទ្ធផលបានមកវិញណាកលមូជាហ៊ីឌីហ្វីសាប៊ីលីលាប៉ះឡាដែលគាត់នឹងទទួលបាននោះដែលយើងធ្វើអញ្ចឹងណាយើងនឹងទទួលបានកលមូជាហ៊ីឌីហ្វីសាប៊ីលីលាព្រះបានដូចជាអ្នកចូលនៅក្នុងសមរភូមិអ្នកជីហាតហ្វីសាប៊ីលីលាអញ្ចឹងដែរអញ្ចឹងអ្នកដែលជីហាតនៅក្នុងផ្លូវរបស់អល់ឡោះស៊ុបហានវ៉តាលាគឺបានប៉ះឡាធំធេងមែនទែននៅពេលណាយើងធ្វើបែបនឹងដាក់ពួកគាត់ណាជាស្ត្រីមេម៉ាយក៏ដោយឬមួយក៏អ្នកក្រីក្រណាយើងជួយបំណុលទំនឹកបំរុងដល់គាត់យើងជួយឧបត្ថម្ភដល់គាត់យើងជួយការងារអ្វីផ្សេងផ្សេងដែលគាត់ទៅចង់ឲ្យយើងជួយយើងជួយគាត់បានអាល់ហាំឌូលាយើងនឹងទទួលបានប៉ះឡាធំធេងពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាប្រៀបប៉ះឡានឹងដូចជាប៉ះឡាអ្នកដែលជីហាតហ្វីសាប៊ីលីលាចឹងដែរនាប៊ីប្រាប់ប្រែនេះណាកលមូជាហ៊ីឌីហ្វីសាប៊ីលីលាវ៉ាអះសាប៊ូហ៊ូកលហើយនាប៊ីគិតថាអញ្ចេះវ៉កលកោអ៊ីមីលឡាឌីឡាយ៉ាហ្វ្ទូរអ្នកសបះយ៉ាងរហូតវកសអ៊ីមីលឡាឌីអ៊ីលឡាឌីឡាយ៉ាហ្វ្ទូរនឹងអ្នកបួសរហូតដែរអញ្ចឹងអ្នកធ្វើបែបនេះណាទៅលើប្រភេទមនុស្សដែលទុនខ្សោយដូចលានរៀបរំបែបនេះហ្នឹងគឺគាត់នឹងទទួលបានប៉ះឡាពីអល់ឡោះស៊ុបហានតាឡាធំធេងមែនទែនហើយនាប៊ីគិតថាអ្នកបែបហ្នឹងណាអ្នកធ្វើល្អបែបហ្នឹងដាក់ពួកគាត់ទាំងអស់គ្នានោះគឺដូចប៉ះឡាបានដូចអ្នកសម្បះយ៉ាងរហូតហើយនឹងអ្នកបួសរហូតដែរអ្នកបួសនៅពេលថ្ងៃអ្នកសម្បះយ៉ាងនៅពេលយប់អញ្ចឹងគ្រាន់តែយើងធ្វើល្អដាក់ពួកគាត់ណាជួយទំនុកបំរុងនៅជួយឧបត្ថម្ភជួយការងារផ្សេងផ្សេងនៅពួកគាត់ត្រូវការយើងនឹងទទួលបានប៉ះឡាធំធេងពីអល់ឡោះហើយប៉ះឡារបស់យើងនឹងគឺហាក់បីដូចជាអ្នកសម្បះយ៉ាងពេលយប់អ្នកធ្វើអាម៉ាល់អ៊ីបាដាតនៅពេលយប់ហើយបួសនៅពេលថ្ងៃចឹងដែរអញ្ចឹងប្រសិនបើយើងមិនមានលទ្ធភាពនឹងចូលក្នុងសមរភូមិ Jihad fi sabilillah ចោតតាំងជាមួយសត្រូវនៅក្នុងផ្លូវរបស់អល់ឡោះ Subhanahu wa ta'ala ទេឬមួយក៏យើងមិនមានលទ្ធភាពនឹងបួសជារៀងរាល់ថ្ងៃដែលមិនស្រាយនោះទេចង់និយាយថាបួសរហូតហើយមិនមានលទ្ធភាពសម្បះយ៉ាងនៅពេលយប់ជារៀងរាល់យប់នោះទេយើងគ្រាន់តែធ្វើល្អដាក់ពួកគាត់ណាដូចលិនរៀបរាប់មិនចឹងយ៉ាងយើងធ្វើល្អដាក់ពួកគាត់យើងជួយយកអាសាពួកគាត់ប្រសិនបើយើងអាចថាចំណាយចាយពីលុយកាក់របស់យើងឲ្យពួកគាត់បានអัลฮัมดุลิลลาห์វាជាការល្អមែនទែនតែប្រសិនបើយើងមិនអាចនឹងចំណាយចាយពីលុយកាក់របស់យើងបានទេណាយើងមិនអាចផ្ដល់ឲ្យគាត់បានទេយើងជួយរកមូលនិធិឬក៏យើងជួយរកសប្បុរសជនណាមួយដែលអាចជួយដល់ពួកគាត់បានចាត់ទុកថាយើងជួយទៅលើពួកគាត់នោះហើយអញ្ចឹងច្បាប់ឥស្លាមតម្រូវឲ្យយើងជួយគ្នាទៅវិញទៅមកដូចនេះឯងអញ្ចឹងប្រសិនណាបើយើងមិនមានលទ្ធភាព
هذا وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته.